ពីចុងសតវត្សទី 6រៀងមកដល់សតវត្សទី 9នគរចេនឡាមានព្រះមហាក្សត្រគ្រងរាជ្យ 9អង្គគឺព្រះបាទស្រុតតវរ្ម័នព្រះបាទស្រេដ្ឋវរ្ម័នព្រះបាទវីរៈវរ្ម័នព្រះបាទភវវរ្ម័នព្រះបាទមហេន្ទ្រវរ្ម័នព្រះបាទភវវរ្ម័នទី 2 នឹងរាជព្រះនាងជ័យយៈទេវីគ្រឹះសករាជ 7 លុយ 13នៅរាជព្រះបាទជ័យយៈវរ្ម័នទី 1ឯកសារភិក្ខុវីរិយៈតោប៉ាងខាត់សរសេរថានៅរាជព្រះបាទជ័យយៈវរ្ម័នទី 1នោះស្រុកខ្មែរបែកបាក់ជាពីរគឺចេនឡាដីគោកនិងចេនឡាដីទឹកភាគខាងជើងចាប់ពីប្រទេសលាវចុះមកឯភាគខាងត្បូងគឺកម្ពុជាក្រោមសព្វថ្ងៃនេះចេនឡាទាំងពីរជាបានគ្នារហូតដល់សតវត្សទី 4នៃពុទ្ធសករាជស្មើនឹងសតវត្សទី 8នៃគ្រឹះសករាជសតវត្សនោះសាវតាខ្មែរស្
ដែលព្រះនគរកើតកូឡាហលទោះជាខំដោះរាជយ៉ាងណាក៏ព្រះនាងម្ចាស់ពុំអាចផ្សះផ្សាព្រះនគរបានឡើយទំនងជារាជនោះហើយដែលទឹកដីខ្មែរបែកបាក់ជាពីរគឺចេនឡាដីគោកនិងភាគខាងជើងហ្វូណនទឹកលិចនៅភាគខាងត្បូងទើបអ្នកប្រវត្តិវិទូសន្មតថាកម្ពុជាសម័យចេនឡាដីគោកនិងចេនឡាដីទឹកចុងសតវត្សទី7លើចេនឡាដេឡាដែវឯលើចេនឡាដូ ចំណែកសារពត៌មានអង្គវត្តគ្រឹះសក្តារាជ1994ចុះផ្សាយដោយសង្ខេបថានៅតាមសតវត្សទី8នៃគ្រឹះសក្តារាជអធិរាជជាណាចក្រខ្មែរមានចលាចលផ្ទៃក្នុងប្រទួងប្រទៀងគ្នាបានបែកជាពីរផ្នែកគឺចេនឡាដីគោកនិងចេនឡាដីទឹកនៅពេលនោះប្រទេសជ្វាវិសាវាមានព្រះមហាក្សត្រដ៏ខ្លាំងពូកែនៃរាជវង្សៃលិនត្រៈដែលបានយកឈ្មោះចក្រវាលទិនឈ្មោះស្ដេចនគរភ្នំស្រុកខ្មែរបកប្រែ បន្ទាប់ពីយកជ្រោយប្រទេសម៉ាឡាយូអុកឡុកប្រទេសចម្ប៉ានិងតុងកឹងបានមកវាយយកចេនឡាស្ដេចខ្មែរដែលគ្រងរាជនៅរាជធានីសម្បូបានត្រូវស្ដេចជ្វាធ្វើគុតកាត់ព្រះកេសនិងបានចាប់ព្រះអមម្ចាស់ខ្មែរម្នាក់ដែលជាអនាគតជ័យវរ្ម័នទី2បានវិវត្តចូលមកមាតុភូមិវិញនិងបានរំដោះស្រុកពីពួកជ្វាលក្ខនៅរយៈដែលចេនឡាបែកបាក់ជាពីរនោះ សាវណ្ដាខ្មែរបាត់បង់សក្តិភាពបាត់ប្រវត្តិបាត់បានរហូតដល់គ្រឹះសករាជ801ក្នុងរាជព្រះបាទជ័យវរ្ម័នទី2ទើបប្រវត្តិសាស្ត្រខ្មែររំទឺកិត្តិស័ព្ទជាថ្មីឡើងវិញក្នុងវគ្គកម្ពុជាសម័យអង្គរនៅរយៈដ៏អាថ៌កំបាំងនោះអ្នកប្រវត្តិវិទូបរទេសបានរកឃើញព័ត៌មានយ៉ាងពិតប្រាកដតាមរយៈរឿងនិទានរបស់ជនជាតិអារ៉ាប់ពីរនាក់ដែលបាននិទានថា កងទ័ពជ្វាពិតជាបានវាយលុកនគរចេនឡាយ៉ាងពិតប្រាកដមែននៅគ្រិស្តសករាជ911-15ដល់911មានអ្នកដំណើរអារ៉ាប់ម្នាក់ឈ្មោះម៉ាស៊ូឌីបានទុកដំណឹងឲ្យយើងដឹងខ្លះៗថានគរកម្ពុជាមានប្រជាជនច្រើនណាស់គឺច្រើនជាងនគរណាណាទាំងអស់បើចេញដំណើរពីជ្វាទៅគេត្រូវចំណាយពេល ដល់ថ្ងៃឬ20ថ្ងៃតាមតែល្បឿនខ្យល់ចំណែករឿងនិទានស្ដីពីចម្បាំងនគរស្រីវិជ័យនិងនគរចេនឡានោះម៉ាស៊ូឌីនិងអាប៊ូសាអ៊ីតដំណើរថាអង្គរយឺរេស៊ីកាលពីព្រេងនាយព្រះរាជាណាចក្រខ្មែរបានធ្លាក់ក្នុងអំណាចស្ដេចក្មេងព្រិលមួយអង្គអង្គជឿនផាំងស៍ដាងការ៉ាក់ទ័រណាតូរ៉លម៉ងខុំត្រង់នេះខ្ញុំបាទសូមបើកវងក្រចកជម្រាបបន្ថែមថា ក្នុងពួងសាវតាខ្មែរទំព័រ19មានសរសេរថាចលសក្រាច282រៀបស្ដាច់កំទិលផេះចលសក្រាច២២រៀបស្ដាច់កំណូលចលសក្រាច៣០២រៀបស្ដាច់តាក្រែងចលសក្រាច៣០២រៀបស្ដាច់ពាលលាក់ស្ដាច់ក្មេងព្រើលអង្គនោះមានព្រះរាជវាំងនៅក្បែរស្ទឹងទឹកសាប ចំណាយពីវាំងទៅសមុទ្រត្រូវដើរមួយថ្ងៃថ្ងៃមួយទ្រង់មានព្រះទ័យយ៉ាងចម្លែកក៏ត្រាស់ទៅនាម៉ឺនអ៊ីស្លាមម្នាក់ដែលនៅបម្រើរាជព្រះអង្គថាយើងចង់ឃើញព្រះសេរសាស្ដេចជ្វាដាក់នៅក្នុងថាសមួយយកមកតម្កល់នៅនឹងមុខយើងរីឯព្រះចៅនៃនគរជ្វាជាក្សត្រខ្លាំងពូកែ
ទ្រង់មានព្រះទ័យច្រណែនដោយការប្រមាថបំពានព្រះទេសនាដែលលិចលឺពីមាត់មួយទៅមាត់មួយរហូតជ្រាបដល់ព្រះសត្តាដោយទ្រង់ពុំបានស្ដេចជាក្នុងយុគវិវ័យកំពុងពេញព្រះកាយពលសតិវៀងវៃនិងចង់ពិសោធន៍មើលផងព្រះអង្គក៏បញ្ជាដល់អស់រាជសេវកាមាត្រឲ្យបំរុងអាវុធ1000សំពើរួចប្រកាសថាស្ដេចនឹងយាងចេញទៅដើរល្បាតតាមឆ្នេរកោះទាំងឡាយដែលជាចំណុះនៃនគរជ្វា ព្រៀមក្បួនជាស្រេចស្ដេចបើកដងសំពើបោះចេញទៅសម្ដៅព្រះនគរចេនឡាទាន់ពេលស្ដេចខ្មែរពំបានដឹងការសំពើជ្វាក៏ជុលទៅដល់ទន្លេកងទ័ពជ្វាស្ទុះស្រឡើងគោកវាយកាប់ចាក់បង្កើតចលាចលគ្រប់ទិសទីព្រះមហាក្សត្រខ្មែរនិងព្រះរាជវាំងក៏ធ្លាក់នៅក្នុងដៃទ័ពជ្វាស្ដេចជ្វាមានព្រះបន្ទូលត្រាប់តាមពាក្យស្ដេចខ្មែរដែលប្រមាថព្រះអង្គពីមុននោះគ្រប់យ៉ាងរួចក៏បន្ថែមថា យើងនឹងលើកលែងព្រះនគរព្រះស្ដែងដែលពំបានរ៉ាប់រងកំហុសជាមួយតែយើងអនុវត្តតាមបំណងដែលព្រះស្ដែងចង់ធ្វើមកលើយើងថាហើយក៏ឲ្យគេកាត់ព្រះកេសស្ដេចខ្មែរដល់នៅទីបង្គត់ទៅស្ដេចជ្វាទ្រង់ត្រាស់សរសើរដល់អស់អ្នកមើលមន្ត្រីនគរចេនឡាពីនេះពីនោះហើយក៏ចាត់តែងតាំងក្សត្រក្រាន់បើមួយអង្គឲ្យផ្លាស់វងគ្រងរាជសារជាថ្មីស្ដេចថយពលជ្វាបណ្ដាតនាវាលាចេញទៅ ពុំមានរូបអូសយុទ្ធភណ្ឌអ្វីទៅជាមួយឡើយរីឯព្រះសេរសាស្ដេចក្មេងអង្គនោះទ្រង់ត្រាស់ឲ្យដាក់នៅក្នុងថាសមួយតម្កល់ទុកនៅក្នុងវាំងតាំងបង្ហាញដល់អស់មហាជនជ្វាទាំងឡាយទុកជាបំរាមថាណោណាហ៊ានបំពានព្រះជេស្ដាស្ដេចនឹងដាក់ទោសជាធរមានទើបស្ដេចឲ្យអាមាត្យយកព្រះសេរសានោះទៅដោះលៀងប្រោះទឹកអប់ដាក់ក្នុងកោដ្ឋបញ្ជូនមកនគរចេនឡាវិញមានចឹងចត់ម៉ាយព្រមមានដល់នគរចេនឡាផង ដំណឹងនេះខ្ចោះខ្ចាយដល់ព្រះមហារាជឥណ្ឌានិងព្រះចៅក្រុងចិនបណ្ដាលឲ្យកិត្តិនាមនគរជ្វាកាន់តែអឹកអធិកល្បីល្បាញឡើងអំណឹះតមកព្រះមហាក្សត្រនៃនគរចេនឡាក៏បែរព្រះភ័ក្រទៅទិសស្រុកជ្វាអូនកាយថ្វាយបង្គំពេលាព្រះអាទិត្យរះនេះជាព័ត៌មានតាមរយៈម៉ាស៊ូឌីនិងអាប៊ូហ្សៃនៅសតវត្សទី10